ដូច្នេះជនជាទីក្រពពអំពីនៅពេលនេះគឺបက်ប៉ុនទៅនឹង Telegram ត្រូវបានគេចាត់ទុកថាគឺជាកម្មវិធីជួយចិញ្ចឹមកសានមួយដែលមានការពេញនិយមខ្លាំងដោយសារតែ Telegram គឺបានបញ្ចូលនៅមុខងារជាច្រើនដើម្បីផ្តល់ភាពងាយស្រួលទៅដល់អ្នកប្រើប្រាស់ចេះដូច្នេះនៅពេលថ្មីថ្មីនេះផងដែរមានរបាយការណ៍មួយបានបង្ហាញថាការទាញយក Telegram នៅលើ Play Store គឺបានកើនឡើងរហូតដល់ជាង1000000ដងនេះបើតាមការចិញ្ចឹមផ្សាយរបស់សា ដំណមិនហ្វុនអេរេណានៅថ្ងៃទី19ខែតុលាឆ្នាំ2021 Telegram បច្ចុប្បន្នត្រូវបានគេចាត់ទុកថាជាកម្មវិធីចៃច័យកំសាន្តមួយដែលកំពុងទទួលការចាប់អារម្មណ៍ខ្លាំងដោយសារតែ Telegram បានដាក់បញ្ចូលនូវមុខងារនិងលក្ខណៈងាយស្រួលច្រើនទៅដល់អ្នកប្រើប្រាស់ចេះដឹងនៅពេលនេះមានអរប័យការបង្ហាញថាការទាញយក Telegram នៅលើ Play Store មានរហូតដល់ជាង1000លានដង យោងតាមការចេញផ្សាយរបស់សាពលធម៌ហ្វូន Arena នៅថ្ងៃទី19ខែតុលាឆ្នាំ2021បានឲ្យដឹងថាការទាញយក Telegram ចេញពី Play Store ប bon ានកើនឡើងដល់ជាង1ពាន់លានដងនៅក្នុងនោះតួលេខនៃការទាញយកច្រើនបំផុតគឺនៅអំឡុងថ្ងៃដែល Facebook, WhatsApp, Facebook Messenger និង Instagram កៀងដំណើរការ។ លិខិតផាប់លូនិចុប្រតិបត្តិរបស់ Telegram បានប្រកាសដូចថាចំនួនអ្នកប្រើប្រាស់ប្រចាំខែមានរហូតដល់500លាននាក់ ដោយតួលេខនេះមានចាប់ពីដើមឆ្នាំ2021ហើយការពី Facebook របស់ WhatsApp Facebook Messenger និង Instagram កៀងគឺមានការចោចឈ្មោះប្រើរប្រាស់ថ្មីរហូតដល់70លានអ្នកបើទោះបីជាយ៉ាងណាក៏ដោយយើងនៅតែមិនតន់ដឹងពីតួលេខនៃការទាញយកកម្មវិធី Telegram សរុបនៅលើ Play Store និង App Store បូកបញ្ចូលគ្នានោះឡើយ គបម្ចាស់ផងដែរថា Telegram ត្រូវបានបង្កើតឡើងកាលពីឆ្នាំ2013ដោយបងប្អូនជនជាតិរុស្ស៊ីពីរអ្នកគឺ Nikolay និង Pavel Durov និងនៅចុងឆ្នាំ2013មានអ្នកប្រើប្រាស់មួយសែនអ្នកហើយកាលពីខែមករាឆ្នាំ2021កន្លងទៅ Telegram ត្រូវបានគេរកឃើញថាជាកម្មវិធីដែលមានការទាញយកច្រើនជាងគេបំផុតកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ